អង្គការលៀងខុនប្រកាសជួយចាក់បេតុងជាង 4,000 ម៉ែត្រការ៉េជូនដល់សាកលវិទ្យាល័យកម្ពុជាអ្នកអង្គការលៀងខុនអគ្គនាយកក្រុមហ៊ុនជីបបង្គ្រប់ប្រកាសជួយចាក់បេតុងជាង 4,000 ម៉ែត្រការ៉េជូនដល់សាកលវិទ្យាល័យកម្ពុជានេះបើតាមការថ្លែងឲ្យដឹងពីសម្ដេចធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៅក្នុងពិធីសម្ពោធអគារសហសិក្សាអគារស្នាក់នៅអគារអាហារដ្ឋាននិងបិទវគ្គបណ្ដុះបណ្ដាលនិងហ្វឹកហ្វឺនឆ្នាំ2023បន្តបើកវគ្គសិក្សាឆ្នាំ2024នៅសាកលវិទ្យាល័យកម្ពុជានៅព្រឹកថ្ងៃទី19ខែមេសាឆ្នាំ2024សម្ដេចធិបតីបានយល់ព្រមអនុម័តតាមសំណើរបស់សាលាកម្ពុជាដែលបានស្នើសុំចាក់បេតុងលើផ្ទៃដីចំនួន 4,081 ម៉ែត្រការ៉េកិច្ចការនេះសម្ដេចធិបតីបានបញ្ជាក់ថាក្រុមហ៊ុនជីបម៉ង់ក្រុបដែលមានអ្នកញាក់លៀងខុនជាអគ្គនាយកគឺនឹងជួយទាំងស្រុងរួមមានស៊ីម៉ង់ដែកសម្ភារៈផ្សេងផ្សេងរួមទាំងជាងផងដែរសាលាចាំតែយកសមត្ថផលចុះសូមជម្រាបជូនថាក្រុមហ៊ុនជីបម៉ង់ក្រុបមានពាណិជ្ជកម្មជាច្រើនដូចជា Grand Royal Gold and Resort ដែលជាក្លឹប Vegan Gold ទីក្រុងរណប Grand ភ្នំពេញមានសមត្ថភាពអភិវឌ្ឍគម្រោងលំនៅឋានលើផ្ទៃដី260ហិកតាធនធានគៀជីបម៉ង់Fairfield by Marriott ភ្នំពេញជីបម៉ង់ Retail ជាមជ្ឈមណ្ឌលផ្សារទំនើបជីបម៉ង់ Hyatt Regency ភ្នំពេញជីបម៉ង់ NC Cement Corporation ជាក្រុមហ៊ុនផលិតស៊ីម៉ង់ក្រុមហ៊ុនខ្មែរ Beverages ក្រុមហ៊ុនជីបម៉ង់ Land ជីបម៉ង់ Industry ជីបម៉ង់ Trading រួមទាំងក្រុមហ៊ុន Crown ខ្មែរ Beverages ផងដែរ